ដំរីលេខឆ្នោតតាមទំនីសុបិនឃើញសត្វដំរីនិងអត្ថន័យនៃការសុបិនឃើញសត្វដំរីការបកស្រាយទំនីសុបិនឃើញសត្វដំរីអាស្រ័យទៅលើស្ថានភាពនិងសេចក្តីលំអិតដែលបង្ហាញក្នុងសុបិនជាទូទៅសត្វដំរីត្រូវបានគេពិចារណាថាជាសត្វដែលបង្ហាញពីសំណាងល្អសេរីមង្គលនិងអំណាចឥឡូវនេះសូមស្ដាប់ការបកស្រាយជាមួយនឹង Channel សុបិនត្រីមដូចទៅនេះ1. សុបិនឃើញសត្វដំរីធំមួយក្បាលមានន័យថាអ្នកអាចនឹងទទួលបានសំណាងល្អអំណាចឬការគោរពសារសំខាន់ពីអ្នកជុំវិញ 2. សុបិនឃើញសត្វដំរីច្រើនក្បាលមានន័យថាការរួបរួមកម្លាំងក្រុមហើយអាចជាសញ្ញាដ៏ល្អសម្រាប់សហគមន៍ឬការងារជាក្រុម 3. សុបិនឃើញសត្វដំរីកំពុងដើរទៅមុខមានន័យថាអ្នកកំពុងធ្វើដំណើររីកចម្រើនមួយឬមានគម្រោងថ្មីដែលនឹងទទួលបានជោគជ័យ4. សុបិនឃើញសត្វដំរីនៅក្នុងទឹកបញ្ជាក់ពីសេចក្តីស្ងប់ស្ងាត់ភាពសុខដុមឬការកែប្រែអារម្មណ៍ដើម្បីរីកចម្រើនក្នុងជីវិត 5. សុបិនឃើញសត្វដំរីកំពុងវាលុកជាសញ្ញាថាអ្នកអាចប្រឈមមុខនឹងបញ្ហាដែលត្រូវការកម្លាំងចិត្តឬការចង់ដៃចង់ចង្កេះដើម្បីដោះស្រាយបញ្ហា 6. សុបិនឃើញសត្វដំរីស្លាប់នេះអាចជាសញ្ញាដ៏អាក្រក់ដែលបង្ហាញពីការបាត់បង់ឬការជួបឧបសគ្គដ៏ធំមួយការជ្រើសរើសលេខឆ្នោតដែលតាក់ទងនឹងសុបិនមានប្រភពច្រើនផ្នែកក្នុងបរិបទប្រពៃណីខ្មែរឬជំនឿសង្គមមួយចំនួនសត្វដំរីត្រូវបានតាក់ទងនឹងលេខឆ្នោតសំណាងផងដែរដែលលេខទាំងនោះរួមមានបាសុបិនឃើញសត្វដំរីធំមួយក្បាលអាចចេញលេខ515បាសុបិនឃើញសត្វដំរីច្រើនក្បាលអាចចេញលេខ5055 25បាសុបិនឃើញសត្វដំរីកំពុងដើរទៅមុខអាចចេញលេខ323បាសុបិនឃើញសត្វដំរីនៅក្នុងទឹកអាចចេញលេខ21222បាសុបិនឃើញសត្វដំរីស្លាប់អាចចេញលេខ9 19បាសុបិនឃើញសត្វដំរីកំពុងវាលុកអាចចេញលេខ818លេខនេះជាទំនីជំនឿប្រពៃណីខ្មែរប៉ុណ្ណោះលេខដែលអ្នកជ្រើសរើសសម្រាប់ឆ្នោតគឺអាស្រ័យលើជំនឿផ្ទាល់ខ្លួនសូមចងចាំថាឆ្នោតគឺជាសកម្មភាពសម្រាប់កំសាន្តហើយលទ្ធផលมันអាចទាញបានជាមួយការជឿលើសុបិនតែប៉ុណ្ណោះទេសូមប្រើវាជាមធ្យោបាយសម្រាប់សេចក្តីសប្បាយនិងប្រុងប្រយ័ត្នក្នុងការប្រើប្រាស់ប្រាក់ឬលុយក្នុងការលេងឆ្នោតចំណាយសូមសំណាងល្អក្នុងការទទួលបានលេខឆ្នោតសំណាងក្នុងសុបិននេះសូមអរគុណអរគុណបងប្អូនទាំងអស់គ្នាបើសិនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ